សម្ដេចថាបតីហ៊ុនម៉ាណែតប -uh ានចេញអនុក្រឹត្យលកការកែសម្រួលអត្រាអកំនោមចេងលើមុខតំណែងថ្មធម្មជាតិជាមួយការបញ្ជាក់ថាការបញ្ចុះអត្រាអកំនោមចេងនេះក្នុងគោលដៅជួយសម្រួលបន្តុកដល់ក្រុមហ៊ុននាំចេងថ្មធម្មជាតិនិងជួយដល់ការប្រគល់ប្រចាយនៃផលិតផលថ្មធម្មជាតិខ្មែរនៅលើទីផ្សារអន្តរជាតិ អនុក្រឹត្យចុះថ្ងៃខែតុលាឆ្នាំ2023បានសម្រេចបញ្ចុះអត្រាអករនាំចិញ្ចែងលើមុខទំនិញនាំចិញ្ចែងចំនួន20%មក10%ពី20%មក5%ពី20%មក10%លើមុខទំនិញថ្មធម្មជាតិមិនតនកែច្នៃដែលមានលក្ខខណ្ឌខុសៗគ្នា សម្បត្តិថ្បតីនៃបានថ្លែងបញ្ជាក់ជាមួយនឹងការកែសម្រួលអត្រាអករនាំចេញលើមុខតំណែងថ្មធម្មជាតិទូតទីថាអនុក្រឹតកកែសម្រួលនេះគឺជាការឆ្លើយតបនឹងសំណុំពតីប្រមុខរដ្ឋាភិបាលទទួលបានបន្ទាប់ពីមានកិច្ចប្រជុំរវាងស្ថាប័នជំនាញជាមួយនៅក្នុងសមាគមថ្មក្រាមកម្ពុជានៅក្រមហ៊ុនអាជីវកម្មថ្មអាដើម្បីស្ដាប់នូវកង្វល់នឹងសំណុំពតីផ្សេងៗជាមួយនឹងការដាក់ចេញនូវដំណោះស្រាយក្នុងគោលបំណងជំរុញការធ្វើអាជីវកម្មថ្មធម្មជាតិក្នុងការនាំចេញថ្ម ធម្មជាតិរបស់កម្ពុជាឲ្យបានកាន់តែប្រសើរឡើងសម្តេចធិបតីបាទបច្ចៈថាជាលទ្ធផលទឹកប្រជុំបារៀបចំជាសម្ណានដើម្បីសំគលការសម្រាប់របស់រីរដ្ឋាភិបាលដែលសម្តេចត្រូវចោះហត្ថលេខាលើអនុក្រឹតអនុញ្ញាតឲ្យបញ្ចុះអត្រានាំចាញ់លើមុខតំណែងនាំចាញ់មួយចំនួនក្នុងគលដៅជួយសម្រាប់បន្តដល់ក្រមហ៊ុននាំចាញ់ថ្មធម្មជាតិនិងជួយដល់ការប្រកួតប្រជែងនៃផលិតផលថ្មធម្មជាតិរបស់ខ្មែរលើទីផ្សារអន្តរជាតិ